បាទសួស្តីបងប្អូនអ្នកគ្នាបាទស្វាគមន៍មកកាន់ Channel Team Lok KH ត្រឡប់មកវិញជាមួយនឹងវីដេអូថ្មីបាទចឹងវីដេអូនេះគឺខ្ញុំធ្វើការនិយាយតទៅជាមួយនឹងការផលិតវីដេអូបាទបាទអញ្ចឹងតើយើងគួរតែធ្វើវីដេអូបាទឲ្យបងប្អូនខ្មែរយើងមើលឬក៏ធ្វើវីដេអូសម្រាប់បរទេសមើលបាទព្រោះថាវីដេអូសម្រាប់បងប្អូនខ្មែរយើងមើលគឺបាទ1ខែបងប្អូនដឹងហើយបាទគឺអាចនឹងបាន1ដុល្លារទេទៅ1ដុល្លារជាងបាទទៅ2ដុល្លារទេបាទអញ្ចឹងសម្រាប់1ខែបាទអញ្ចឹងសម្រាប់1ខែសម្រាប់បរទេសវិញបាទគឺយើងអាចរកបានចាប់ពីបាទ7ដុល្លារទៅ8ដុល្លារទៅ9ដុល្លារបាទអូខេអញ្ចឹងតើយើងគួរផលិតវីដេអូឲ្យបងប្អូនខ្មែរយើងមើលឬក៏គួរតែផលិតវីដេអូឲ្យបរទេសមើលបាទព្រោះថាវាតម្លៃវាលក្ខណៈថាចំនួនតួលេខហ្នឹងគឺខុសគ្នាឆ្ងាយមែនតើបាទអញ្ចឹងបាទចំពោះខ្ញុំវិញខ្ញុំគិតថាយើងផលិតវីដេអូឲ្យបងប្អូនខ្មែរយើងក៏បានផលិតវីដេអូឲ្យបរទេសមើលក៏បានអាស្រ័យទៅលើបងប្អូនអ្នកនេះទេបាទអញ្ចឹងសម្រាប់ Team Blogger គឺវីដេអូបាទ Team Blogger មាន Channel ច្រើនបាទសម្រាប់ត្រង់ជាដល់ប្រាប់បងប្អូនអ្នកនេះអញ្ចឹងគឺអាចផលិតវីដេអូបែបឲ្យបងប្អូនខ្មែរយើងមើលក៏បានអាចផលិតវីដេអូឲ្យបងឲ្យបរទេសមើលក៏បានបាទអញ្ចឹងណាបាទអញ្ចឹងសម្រាប់បងប្អូនអ្នកនេះដែលចង់ធ្វើវីដេអូសម្រាប់ឲ្យបងប្អូនខ្មែរយើងមើលក៏បានអត់ជាបញ្ហានោះទេបាទសម្រាប់ឲ្យបរទេសមើលក៏បានប៉ុន្តែតើតោងជាមួយនឹងលុយតើតោងជាមួយនឹងកម្រៃវិញគឺ 1K បាទបងប្អូនដឹងហើយបាទ 1K ពីយូបាទសម្រាប់ខ្មែរយើងសម្រាប់ប្រទេសគឺវាខុសគ្នាឆ្ងាយមែនតើបាទអញ្ចឹងយល់ល្អបងប្អូនអ្នកនាងផលិតវីដេអូឲ្យប្រទេសមើលវិញទៅបងប្អូននឹងទទួលបាននៅកម្រៃបាទច្រើនបាទអញ្ចឹងបងប្អូនអ្នកនាងដែលចង់បាទចេះរលូនជាមួយនឹង YouTube បាទចង់មានជំនាញមានជំនាញបាទជាមួយនឹង YouTube បាទហើយរកលុយបានច្រើនច្រកបាទច្រើនផ្លូវបាទអញ្ចឹងខាង Team Blogger មានបាទបង្ហាត់បង្រៀនបងប្អូនបាទតន្ទងជាមួយនឹងការលុយរកលុយជាមួយនឹង YouTube បានច្រើនច្រកច្រើនផ្លូវបាទបង្ហាញកលឹះបាទពិសេសពិសេសសម្រាប់ដល់បងប្អូនអរគុណតន្ទងជាមួយនឹងការធ្វើវីដេអូបាទសម្រាប់ប្រទេសមើលក៏បានសម្រាប់បងប្អូនខ្មែរយើងមើលក៏បានបាទអញ្ចឹងបងប្អូនអរគុណដែលមានចំណាប់អារម្មណ៍បាទចង់ចេះបាទអាចតរតឡងតាមយ៉ាងលេខទូរស័ព្ទ0965882894909ឬតាមរយៈ Facebook Page បាទ Team Blogger ក៏បានដែរបាទអញ្ចឹងបាទតកតងជាមួយនឹងវីដេអូបាទបាទបង្រៀនបង្ហាញទៅដល់បងប្អូនអ្នកនាងគឺខាង Team Blogger នឹងបង្ហាញបងប្អូនបាទពីគន្លឹះពិសេសពិសេសតកតងជាមួយនឹងបាទការចុចដាក់ជាមួយនឹង YouTube បាទតើយើងត្រូវមានអ្វីខ្លះតើយើងត្រូវត្រៀមអ្វីខ្លះតើយើងអាចរកចំណូលពី YouTube បានច្រើនផ្លូវដោយវិធីសាស្ត្រណាបាទដោយរបៀបណាបាទអញ្ចឹងបងប្អូនអ្នកនាងដែលចង់បានវីដេអូរៀនបែបនេះបងប្អូនអាចបាទតែកទៅមកឥឡូវនេះតោះបញ្ចុះតម្លៃ 50% សម្រាប់បងប្អូនអ្នកនាង